ជម្រាបសួរពុកម៉ែប្អូនអ្នកគ្នាស្វាគមន៍មកកាន់ជាមួយនឹងវីដេអូថ្មីក្នុងវីដេអូនេះពុកម៉ែប្អូនអ្នកគ្នានឹងយល់ដឹងអំពីម៉ូតូ បន្ថែមពីនេះម៉ូតូនេះក៏បានបំពាក់ជាមួយនឹងចន្ទល់ប្រភេទ សូមបញ្ជាក់ថាបច្ចុប្បន្ននេះ Suzuki Nick DG សេរីឆ្នាំ 2022មានជម្រើសបីពណ៌ក្រហមសនិងពណ៌ទឹកប្រាក់ហើយតម្លៃដែលខ្ញុំបានខលសួរក្រុមហ៊ុនណាម៉ាញ់មិញនេះគឺមានតម្លៃនៅក្នុងរាជធានីភ្នំពេញ 15,000 ដុល្លារហើយតាមបណ្ដាខេត្តនានាមក 15,750 ដុល្លារសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះពុកម៉ែប្អូនអ្នកគ្នាកុំភ្លេចចុចឡាយចុចសាប់ស្ក្រេបដាក់សញ្ញារូបកណ្ដឹងនិងទទួលបានជាមួយនឹងវីដេអូថ្មីៗមុន